បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះយើងមករៀនបន្តទៀតភាសាអង់គ្លេសរបស់យើងបាទខ្ញុំនៅចំណងជើងថាចេះខន្តីធ្វើអ្វីក៏ជោគជ័យគឺយើងរៀនបន្តពី quote របស់យើងបងប្អូនបាទល្អច្រើន quote បែបលើកទឹកចិត្តយើងអាចរៀនជាមួយគ្នាបានអញ្ចឹងបងប្អូនដែលមានសៀវភៅនេះនៅក្នុងដៃបងប្អូនបើកមកទំព័រទី263ណាបងប្អូនបាទយើងមករៀនបន្តជាមួយគ្នាបន្តិចទៀតហើយ clear នេះល្អច្រើនណាស់បងប្អូនដែលអត់ទាន់មានសៀវភៅអាចជាវមកក្បាលម្នាក់ណាបងប្អូនបាទអូខេតោះឥឡូវយើងមក quote ដំបូងឯនេះគេប្រើថាម៉េច People may doubt what you say but they will believe what you do បាទ people គឺយើងប្រែថាមនុស្សម្នាឬក៏យើងអាចប្រែថាគេក៏បានដែរគេនេះគឺស្រាប់ដល់លើតីណាបាទ People may doubt what you say គេអាចសង្ស័យ what you say គេអាចសង្ស័យទៅលើអ្វីដែលអ្នកនិយាយអញ្ចឹងគេអាចសង្ស័យយើងណា but they will believe what you do ក៏ប៉ុន្តែពួកគេ will believe what you do នឹងជឿទៅលើទង្វើរបស់អ្នកអញ្ចឹងពេលខ្លះសម្ដីរបស់យើងគេអាចជឿដែរតែវាមិនសុបទេតែបើទង្វើរបស់យើងបញ្ជាក់យើងធ្វើមកគេជឿអញ្ចឹងបងប្អូនបាទ so people may doubt what you say but they believe what you do alright បាទមកកន្លែងនេះគេថាម៉េច you cannot change your future បាទ you cannot change your future អ្នកមិនអាចផ្លាស់ប្ដូរ you cannot អ្នកមិនអាច change ផ្លាស់ប្ដូរ your future អនាគតរបស់អ្នកបានទេព្រោះអនាគតវាអត់តមកដល់មិនដឹងដូរមិនទេ but you can change your habits ពាក្យថា habits ប្រែថាទម្លាប់ប្រចាំថ្ងៃទម្លាប់នៃការរស់នៅប្រចាំថ្ងៃរបស់យើងណាបាទAnd surely your habits will change your future. Surely ហើយប្រកាសណាស់ច្បាស់ណាស់ your habits អាទម្លាប់របស់យើងចាំថ្ងៃរបស់យើង will change your future នឹងបដូរអនាគតរបស់អ្នកអញ្ចឹងអត្ថន័យបានន័យថាចង់ឲ្យអនាគតយ៉ាងម៉េចយើងត្រូវបដូរទម្លាប់រស់នៅនាបច្ចុប្បន្នឡើយហ្នឹងដូរវាសិនអញ្ចឹងបងប្អូនជាងសុំប្រែម្ដងទៀត You cannot change your future អ្នកមិនអាចផ្លាស់ប្ដូរអនាគតរបស់អ្នកបានទេ but you can change your habits ក៏ប៉ុន្តែអ្នកអាចផ្លាស់ប្ដូរនៅ habits ទម្លាប់ប្រចាំថ្ងៃរបស់អ្នក and surely ហើយប្រកាសណាស់ថា your habits will change your future អាទម្លាប់ប្រចាំថ្ងៃរបស់អ្នកនឹងផ្លាស់ប្ដូរនៅអនាគតរបស់អ្នកអញ្ចឹងដើម្បីឲ្យអនាគតរុងរឿងយើងត្រូវត្រឡប់ដូរអាការរស់នៅបច្ចុប្បន្នហ្នឹងយ៉ាងម៉េចអញ្ចឹងបងប្អូនបាទអូខេបាទនេះBill Gates គាត់ថាម៉េច Patience is the key element of success បាទអំណត់គឺសេចក្តីអត់ធន់ណាគឺជាធាតុដ៏សំខាន់នៃភាពជោគជ័យអញ្ចឹងនៅក្នុងចំណោមមនុស្សជោគជ័យគេមានធាតុផ្សំមួយគឺ patience ខន្តីអត់ធន់ចំពោះច្រើនរឿងអត់ធន់ចំពោះច្រើនរឿងណាទៅជីវិតគេជោគជ័យ so patience សេចក្តីអំណត់is the key element យើងប្រែថាសំខាន់ពាក្យថា key element ប្រែថាធាតុផ្សំកត្តាក៏បានដែរកត្តាដ៏សំខាន់នៃភាពជោគជ័យ so patience is the key element of success អូខេអំណត់គឺជាធាតុដ៏ផ្សំនៃភាពធាតុផ្សំដ៏សំខាន់នៃភាពជោគជ័យអញ្ចឹងខន្តីអត់ធន់បងប្អូនណាបាទមកមួយទៀតI've found that luck is quite predictable ចឹងពាក្យថា predictable យើងប្រែថាអាចទាយទុកមុនបានយើងអាចទាយទុកមុនបាន I've found that ខ្ញុំបានរកឃើញថា I've found that ណា luck is quite predictable សំណាងហ្នឹងគឺយើងអាចទាយទុកមុនបាន predictable នោះដែលអាចទាយបានអាចយ៉ាងម៉េច if you want more luck ប្រសិនបើអ្នកចង់ជោគជ័យបន្ថែមទៀតtake more chances ពេលតែ take more chances ប្រែថាហ៊ានបន្ថយឲ្យបានច្រើនអញ្ចឹងបងប្អូនពាក្យតែហ៊ានបន្ថយនេះគឺយើងមើលភាគរយដែរមិនមែនចិត្តនេះប៉ុន្តែកុំសូវខ្លាចពេក be more active ពាក្យថា more active យើងប្រែសកម្មឲ្យបានច្រើនជាងមុនកុំឲ្យនៅស្ទុយសកម្មឲ្យបានច្រើនជាងមុន show more often គឺត្រូវតែបង្ហាញមុខបង្ហាញមាត់ឬក៏បង្ហាញលទ្ធផលឲ្យវាញឹកញាប់ជាងមុនអញ្ចឹងបងប្អូនបាទអញ្ចឹង
cái tham mấy I've found that luck is quite predictable សំណាងហ្នឹងគឺយើងអាចទីបានហេតុអីបានទីបានគឺត្រូវ if you want more luck ចង់បានសំណាងបន្ថែមទៀត take more chances គឺត្រូវមានឱកាស take more chance នេះថាគឺត្រូវតែហ៊ានបន្ថយមានឱកាសហើយគឺត្រូវតែតស៊ូបន្ថយ be more active គឺសកម្មឲ្យបានច្រើនជាងមុនហើយនឹង show up more often គឺត្រូវបង្ហាញមុខឲ្យបានញាប់ញឹកញាប់បន្តិចបានន័យថាបើសិនជានេះយើងត្រូវជួបគេអ្នកណាដែលយើងត្រូវបង្ហាញមុខបានយើងត្រូវទៅបង្ហាញមុខជួបគេសួរគេណែនាំអីចឹងគេហៅថា be active ចឹងបងប្អូនបាទមកមួយទៀត you can't get back the time in the past ពាក្យថា get back the time in the past ថាអ្នកមិនអាចវិលត្រឡប់ទៅរកអតីតកាលបានទេ you can't get back the time in the past អ្នកមិនអាចត្រឡប់ទៅរកអតីតកាលបានទេទាញយកអតីតកាលមកបានទេមិនអាច you can't change it អ្នកឯងមិនអាចផ្លាស់ប្ដូរវាបានទេ you can only make sure to learn and move forward ចឹងយើងមិនអាចទៅត្រឡប់ទៅអតីតកាលហើយក៏យើងមិនអាចទៅផ្លាស់ប្ដូរអារឿងក្នុងអតីតកាលដែលយើងមានវិបរិតសារីចង់ដូរវិញដូរមិនបានទេវាកន្លងទៅហើយ you can only make sure បាទ you can only make sure បើថាអ្វីដែលឯងធ្វើបានគឺអធិស្ឋានបងប្អូនខ្ញុំនៅអត់ទាន់ស្រួលខ្លួនបងប្អូនវាគ្រុនមកទឹកជាងហើយ you can only make sure ណាអ្វីដែលឯងធ្វើបានគឺថា learn and move forward ណា you can only make sure បើថាអ្វីដែលឯងអាចធ្វើឲ្យបានហ្នឹងគឺថាធ្វើបានគឺថា learn and move forward បើថារៀនហើយបន្តដំណើរទៅមុខទៀតរៀនពីវារៀនពីនេះរៀនពីនោះហើយ move forward បន្តដំណើរទៅមុខទៀតអញ្ចឹងអ្វីដែលយើងអាចធ្វើបានគឺអញ្ចឹងព្រោះអតីតកាលយើងមិនអាចដូរបានទេអញ្ចឹងបងប្អូនបាទអូខេអញ្ចឹងclear ដំបូង quote ដំបូងនៃយើងថ្ងៃនេះយើងរៀនពាក្យថាវិរិយភាពគឺជាមាតានៃសំណាងបាទវិរិយភាពគឺជាភាពក្លាហានភាពប្រឹងប្រែងតស៊ូណាយើងអានថា diligence is the mother of luck ចឹងពាក្យថា mother ទីនេះគឺយើងសំដៅដល់មាតាភាពជាធំណាបងប្អូនចឹង diligence វាថាសេចក្តីព្យាយាមការតស៊ូមុះមុតចឹង diligence is the mother of luck យើងប្រែថាវិរិយភាពគឺជាមាតានៃសំណាងបងប្អូនដែលចង់ឲ្យជីវិតខ្លួនឯងមានសំណាងកាន់តែច្រើនខំប្រឹងឲ្យអស់ពីសមត្ថភាពបាទតែការខំប្រឹងរបស់យើងគឺជាវិរិយភាពគឺជាមាតានៃសំណាងហើយអញ្ចឹងកុំរងចាំសំណាងត្រូវសាងដោយខ្លួនឯងដោយការតស៊ូតែបងប្អូនតស៊ូជីវិតយើងប្រឹងប្រែងអស់លទ្ធភាពតស៊ូឲ្យអស់អាហ្នឹងมันមានន័យណាបងប្អូន so diligence is the mother of luck វិរិយភាពសេចក្តីព្យាយាមមុះមុតគឺជាមាតានៃសំណាងបាទអូខេយើងមកមួយទៀតគេថាម៉េច I am a great believer in luck I find that the harder I work the more I have of it ចឹងពាក្យថា great believer ប្រែថាអ្នកជឿដ៏ងប់ស្រុបអ្នកជឿដ៏ខ្លាំងក្លាណាបងប្អូនងប់ជ្រប់ណា in luck នឹងក្នុងរឿងសំណាងចឹងខ្ញុំសូមប្រែមួយ I am a great believer in luck យើងប្រែថាខ្ញុំគឺជាអ្នកដែលមានជំនឿសុប in luck នៅក្នុងរឿងសំណាងណាបងប្អូនបាទណាគឺលោក Thomas Jefferson នេះគឺជាបរិះនៅក្នុងក្រដាស$2បាទហើយគាត់ថាម៉េចទៀត I find that ខ្ញុំយល់ឃើញថាណាបងប្អូនខ្ញុំ find that ឡើយប្រែថាខ្ញុំរកឃើញថាក៏បានដែរ the harder I work ពាក្យថា harder ប្រែថាខ្លាំងជាងមុនអញ្ចឹង the harder I work យើងប្រែថាខ្ញុំកាន់តែខំប្រឹងប្រែងធ្វើការ the more I have of it ខ្ញុំកាន់តែមានវាហ្នឹងគឺអីវាហ្នឹងគឺសំណាងអញ្ចឹងអត្ថន័យរបស់វាបានន័យថាគាត់ជឿចេះតែរឿងសំណាងក៏ប៉ុន្តែគាត់គិតថាកាន់តែខំប្រឹងគាត់កាន់តែមានសំណាងល្អបងប្អូនquoteនេះល្អមែនទេរៀនឲ្យចាំណាបាទតោះខ្ញុំសូមប្រែសម្រួលន័យ I am a great believer in luck ខ្ញុំគឺជាអ្នកដែលជឿងប់ស្រុបនៅក្នុងរឿងសំណាង I find that ខ្ញុំក៏រកឃើញថាឬក៏ខ្ញុំយល់ថា the harder I work ខ្ញុំកាន់តែខំប្រឹងប្រែងធ្វើការ
the more I have of it ខ្ញុំកាន់តែមានសំណាងបាទអញ្ចឹងបងប្អូនព្យាយាមណាចង់បានសំណាងខំអស់ពីសមត្ថភាពតស៊ូណាបងប្អូនបាទសាងសំណាងឲ្យខ្លួនឯងអូខេបាទមកឃ្លាមួយទៀតកុងជឿបងប្អូនបាទលោកគាត់ថាម៉េច the superior man បងប្អូនពាក្យថា superior man យើងប្រែថាមនុស្សអស្ចារ្យកម្ពូលមនុស្សយើងអាចប្រែថាកម្ពូលមនុស្សអស្ចារ្យក៏បានដែរណា the superior man acts before he speaks ពាក្យថា acts ប្រែថាធ្វើឬក៏ប្រព្រឹត្ត before he speaks មុននឹងគាត់និយាយបានតែគេធ្វើសិនមកគេនិយាយណា and afterwards ហើយបន្ទាប់មកទៀតបន្ទាប់ពីគាត់នឹង speaks according to his actions បន្ទាប់មកគាត់និយាយ according to ប្រែថាទៅតាម his actions ទង្វើរបស់គាត់ហ្នឹងគេហៅថាកម្ពូលមនុស្សមិនមែនជាតែកុហកគេទេចង់និយាយថាមនុស្សអស្ចារ្យគឺអញ្ចឹងតោះឥឡូវយើងមើលឧទាហរណ៍ខ្ញុំសម្រួលន័យ the superior man មនុស្សអស្ចារ្យអាចតែបងប្អូនក៏ថាបានដែរមនុស្សអស្ចារ្យគឺគេ acts before he speaks គឺគេធ្វើមុននឹងគេនិយាយ and afterwards ហើយបន្ទាប់មក speaks បន្ទាប់មកបានគេនិយាយ according to នៅយោងទៅតាម his action យោងទៅតាមបទពិសោធន៍របស់គេយើងប្រែអញ្ចឹងក៏បានដែរបានតែគេធ្វើហើយគេបានអីហើយជោគជ័យហើយគេយកបទពិសោធន៍ដែលចេញពីហើយបានគេនិយាយមិននិយាយចោលសន្យាអីចោលទេហ្នឹងគេថាមនុស្សអស្ចារ្យគឺអញ្ចឹងបងប្អូនបាទតោះឥឡូវទៅមួយទៀតBarack Obama បាទលោកប្រធានាធិបតីអាមេរិកណាគាត់ថាម៉េច You can't let your failures define you ខ្ញុំសូមប្រែមួយណាបងប្អូន You can't let ពាក្យថា let កន្លែងនេះប្រែថាអនុញ្ញាតឬក៏បណ្ដោយឲ្យអនុញ្ញាតឲ្យ failures បរាជ័យណាបងប្អូន failure បរាជ័យរបស់អ្នក define យើងប្រែថាកំណត់ឲ្យទៅជាយ៉ាងនេះទៅជាយ៉ាងនោះគេថា define you កំណត់អ្នកអញ្ចឹងចាំខ្ញុំប្រែសម្រួលនៃតាមក្រោយណា You can't let your failures define you យើងប្រែថាយើងមិនបាច់ប្រែថាអ្នកមិនអាចទេយ៉ាងណាបងប្អូនបាទអ្នកមិនគួរបណ្ដោយឲ្យបរាជ័យរបស់អ្នកកំណត់ជោគវាសនារបស់អ្នកឡើយយើងប្រែអញ្ចឹងមក You have to let them teach you អ្នកត្រូវតែណា let them ហ្នឹងគឺបរាជ័យទាំងឡាយយើងឆ្លងកាត់ណាបាទអញ្ចឹងគួរតែយកអនុញ្ញាតឲ្យអាបរាជ័យទាំងអស់នោះវា teach you វាបរៀនអ្នកវិញបរៀនតែហេតុអីបានជាយើងបរាជ័យវាមកពីអីណូទៅជាមេរៀនណាមិនឲ្យតែបរាជ័យចប់ហើយអញចប់ប៉ុណ្ណឹងជីវិតអញចប់ប៉ុណ្ណឹងហើយឲ្យអាបរាជ័យនឹងវាគ្រប់គ្រងយើងបានណាអញ្ចឹងយើងត្រូវឲ្យវាបរៀនយើងអាផ្លូវនេះអញធ្លាប់ខុសហើយអត់ដើរទៀតទេដើរផ្លូវផ្សេងអញ្ចឹងបងប្អូនបាទ You have to let them អ្នកឯងត្រូវតែអនុញ្ញាតឲ្យអាបរិភាពបរាជ័យនឹង show you បង្ហាញអ្នក what to do នៅអ្វីដែលត្រូវធ្វើណា what to do នៅអ្វីដែលត្រូវធ្វើ differently next time ចឹងពាក្យថា do differently next time គឺជា phrase មួយដែលយើងប្រែថាធ្វើនៅអ្វីដែលយើងបង្ហាញនៅអ្វីដែលយើងធ្វើឲ្យវាខុសពីមុននៅពេលក្រោយ do differently ហ្នឹងប្រែថាពីមុនយើងបរាជ័យដើរផ្លូវហ្នឹងឥឡូវឈប់ដើរផ្លូវហ្នឹងដើរផ្លូវផ្សេងវិញយើងមិនមែនងាប់មកកាឡាទេចឹងអញ្ចឹងខ្ញុំបាទសូមប្រែសរុបន័យបន្តិចបងប្អូនអធិស្ឋានក្តៅចាប់ដើមក្រៅហើយណាបាទអូខេក្តៅកុំឲ្យអនុញ្ញាតឲ្យក្តៅនឹងវាកំណត់ជោគវាសនាយើងណាទៅជាមួយគ្នាអូខេតោះឥឡូវយើងទៅជាមួយគ្នា You can't let your failures define you អ្នកមិនគួរបណ្ដោយឲ្យភាពបរាជ័យ define you កំណត់ជោគវាសនារបស់អ្នកថាចប់ត្រឹមនឹងទេ You have to let them teach you អ្នកត្រូវតែយកអបរាជ័យទាំងនោះឲ្យវា teach you មកបង្រៀនអ្នកវិញថាហេតុអីបានវាខុសចេះ You have to let them show you អ្នកត្រូវតែអនុញ្ញាតឲ្យអាភាពបរាជ័យនោះវា show you បង្រៀនអ្នកបង្ហាញអ្នក what to do នៅអ្វីដែលត្រូវធ្វើ differently next time ឲ្យខុសពីមុននៅពេលក្រោយលើក្រោយកុំឲ្យធ្វើចឹងទៀតកុំឲ្យខុសចឹងទៀតណាបងប្អូនអញ្ចឹងអត្ថន័យនៃ quote នេះបានន័យថាយើងបរាជ័យហើយកុំតន់ងាប់មកកាឡាកុំតន់អស់សង្ឃឹមព្យាយាមឲ្យវាបរៀនយើងឈប់ធ្វើអញ្ចេះកែខ្លួនអញ្ចេះដើរអញ្ចេះវិញ
ជីវិតយើងណាដែលមិនធ្លាប់ខុសណាដែលមិនធ្លាប់បរាជ័យបងប្អូនបាទបានរៀន quote ជាមួយខ្ញុំហើយយើងនឹងជួបគ្នានៅវីដេអូមួយក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយ